ហើយគេស្នើបានបើបានចំណាយគ្រប់ប្រការស្នើអូនអលិបាក់បានដាក់បាន3ថ្ងៃអូនលក់បាន2តាគ្លីកលក់2តែធ្វើចុះលក់អត់ពីមុន150អានេះ190ប្រើវា1ឡើងបានមួយទេចាក់ស៊ូគេខ្លួនឯងទីដៅស៊ីដូចចង smart action ដែរខ្ញុំតាមមើលថ្ងៃមកយល់នេះយល់និយាយតាមមក